អ្នកមានគុណណាយល់អត់ហ៎ថៃបាយខំធៀបថៃបាយខំស្គៀមថៃបាយខំស្គៀមសាពះបងមិនដល់ចុះឲ្យមិនអើទៅទៅសាពះបងមិនដល់កុំឆ្លើយអូនកុំឆ្លើយកុំឆ្លើយកុំឆ្លើយ បាយប្រើតាសំដីបានអីចាំបាច់ប្រើហឹង្សាទៀតកំព្រាបងខ្ញុំទៅបាយប្រយ័ត្នខ្ញុំប្តឹងណា ប្តឹងបងប្តឹងណា ប្តឹងបានហ្នឹង បាន150ដុល្លារទៅវិញព្រាមព្រាមត្រង់តោពុំមីទាំងអស់គ្នានាំអតិជនមកបងរំលោះម៉ូតូនៅហាងលក់ម៉ូតូទំនើបប្រយ័ត្ន អើសួស្តីកូនកូនទាំងអស់គ្នា បាទ ស្ដីប៉ាប៉ា កូនកូនទាំងអស់គ្នាសុខសប្បាយទេកូន សុខសប្បាយប៉ាប៉ា ហើយកូនកូនស្មានហ្នឹងបានបាយបានទឹកនៅ បានហើយប៉ាប៉ា អើហួរមានអីសួរទៅកាន់ពួកគាត់ទេ បាទចឹងកូនកូនការស្នាក់នៅហូបចុកនៅកន្លែងក្រុមហ៊ុនរបស់ប៉ាមួយថ្ងៃមានប្រហែលពេលមកចុងភៅ មួយថ្ងៃមាន3ពេល មួយពេលមានប្រហែលមុខ មួយពេលមាន4ទៅ5មុខ កូនកូនពិតមែនអត់ ពិតមែនប៉ាប៉ា ចឹងឡានទំនើបរបស់ប៉ាប៉ាឲ្យកូនជិះមែនអត់ បាទ លោកប៉ាសំដីអាក្រក់មែនប៉ុន្តែលោកប៉ាចង់ឲ្យកូនធ្វើជាមនុស្សល្អធ្វើជាមនុស្សគំរូទំពាំងស្នងនៅស័យមែនអត់ត្រូវប្រឹងប្រែងយល់ទេចឹងល្អឲ្យកូនល្អល្អល្អចឹងអាគេនេះ ដល់កន្លែងទៅវិញ អូនទៅណា ថ្ងៃហ្នឹងខ្ញុំយកប្អូនខ្ញុំឲ្យមកឯងជួយណែនាំវាបន្តិចហ្នឹងដោយសារខ្ញុំបដែបដៅគាត់លែងស្ដាប់ហើយតែពុកម៉ែក៏និយាយស្ដាប់ដែរហើយខ្ញុំនេះបងវា អូនឯងបងហ៎ ចា ឲ្យបងណែនាំហ៎បដែបដៅហ៎តែបាទមកបងឯងហ៎បងឯងមានមានគុណណាយល់អត់ហ៎ថៃបាយខំធៀបថៃបាយខំស្គៀមថៃបាយខំស្គៀមមកកន្លែងនេះមកកន្លែងនេះបណ្ដោះបណ្ដាលមិនមែនឲ្យមកខំតាគៀមធ្វើក្មេងប៉ោឡើយនេះមើលមើលគេគ្រប់គ្នាមើលហើយគេគេគំរូអីយល់ទេថៃបាយខំតាគៀមថៃបាយខំតាគៀមហ៎គ្របបងសាពះបងសាពះបងមិនដល់សាពះបងមិនដល់ចុះឲ្យមិនអើទៅទៅសាពះបងមិនដល់សាពះ យើងមកចឹងបែបឆ្លើយចឹងបែបឆ្លើយកុំឆ្លើយអូនអាកុំឆ្លើយកន្លែងនេះអាឃើញអាឃើញកូនសិស្សបងហ៎កូនសិស្សបងហ៎បងមកបដោះបដាបានទាំងអស់ណាគេចេះសាពះម៉ែឪគេចេះគោរពម៉ែឪមែនហើយកូនឲ្យលឹកទីកូនសាពះបងបីដងហើយឲ្យធ្វើបានមិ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 នសាពះណា អញតំលេខបានឡាន3แล้ว កុំឆ្លើយអូនកុំឆ្លើយកុំឆ្លើយកុំឆ្លើយ ហើយគាត់បាទនាំតែមានបញ្ហាទេ បងបាយប្រើតាសំដីបានអីចាំបាច់ប្រើហឹង្សាទៀតកំព្រាបងខ្ញុំទៅបាយប្រយ័ត្នខ្ញុំប្តឹងណា ប្តឹងបងប្តឹងណា ប្តឹងបានហ្នឹង កុំតាកុំតាឲ្យប៉ាសុំទោសមិញប៉ាយើងចូលដៃសុំទោសគេអាយុមិញចូលដៃវាយកូនទៅឥឡូវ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 ឲ្យប៉ាសុំទោសណាកូនណាប៉ាសុំទោសទៅប៉ាយើងចូលដៃកូនឯងមិនក៏ខុសដែរកូនឯងច្រឡើងបើកបាសមកកន្លែងអគ្គនាយកផងហើយនិយាយពិសេសនៅអ្នកមានគុណបងអូនឯងដូចម្ដាយអូនឯងអញ្ចឹងកូនឯងកូនតែគោរពធ្វើថៃណា ខ្ញុំកន្លងមកខ្ញុំខំបង អូនឯងខុសហើយអូនឯងក៏ខុសបងក៏ខុសបងទួស្គាល់បងផ្ទះកំភ្លើងអូនឯងចូលដៃមែន ខ្ញុំសុំទោសបងស្រីសុំទោសបងអគ្គនាយក ឥឡូវចេះមកកូនឯងមកធ្វើការមួយប៉ាណាធ្វើការមួយប៉ាចាប់ថ្ងៃហ្នឹងទៅចេះគោរពចាស់ទុំលើហ៎ បាទបាទ ចេះអោនលំតូនណា បាទ មកទៅចាប់មុខជំនាញណា បាទ មានបើកឡានមានការងារច្រើនណាណា បាទ ຕ້ອງធ្វើការអាទៅនាំនាំអូនទៅធ្វើការទៅ តោះមកទៅធ្វើការកាយចរិត ចឹងបងកែនយកខ្ញុំផ្ញើប្អូនខ្ញុំផងណា ខ្ញុំកាចមែនមិនតែខ្ញុំចិត្តល្អទេបាទបាទអរគុណអូនអរគុណ ទៅសិនណា អឺតតតតចូលដៃវាយក្មេងមួយដៃហ្នឹងមើល